quý chú. Ông dùng đồng đẹp và cả một tô cái trong đại ca này tiệm thi sạm nạc ca nơi ngày đi ông nhìn ra nâng một tô sẽ đập thay cam xạ xây mì sục khá một tô mình chóp hay nâng chắp đàm sẽ đập thay cam đàm đang rọp được cái ní đầy miền hà sản niêm pi thi si si pi pi rơi cây bùm mùi ទូត្រីសាយកពធិលង្ការអំពីស្ថានភាពវត្តមានអវត្តមានភិក្ខីនិងបុគ្គលដែលអញ្ញម្រះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសម្មនាការថ្ងៃនេះសូមគោរពលោកប្រធានសម្រាប់សម្មនាការថ្ងៃនេះក្លាមជីក៏សង្កត់ឃើញថាគ្រប់ភិក្ខីទាំងអស់នៅរឿងក្តីនេះមានវត្តមានដែលឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសម្មនាការនេះដោយលោកស្នាសុំអ្នកបងសិទ្ធមានវត្តមានដោយផ្ទាល់ពីបន្ទប់សម្មនាការលិខិតលះបង់សិទ្ធិរបស់ជនចាប់ចោតនួនជាបានប្រកូលដល់កឡាមជីរួចហើយដោយឡែកសាក់សីមានសុខានិងដើមម្ដងរដ្ឋបវេនី 2TCP 296មានវត្តមាននៅបន្ទប់រងចាំរងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណលោកប្រធានបាទអរគុណអង្គជំនុំជម្រះបានទទួលនៅកំណត់ហេតុពិនិត្យសុខភាពមុនពេលសម្ដែងការព្រឹកនេះរបស់វេជ្ជបណ្ឌិតប្រចាំការទទួលបន្ទុកពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអបតកបានពិនិត្យឃើញថាស្ថានភាពទូទៅមានលក្ខណៈល្អតែលោកនួនជាគឺមានការអាការៈឈឺចង្កេះពេលអង្គុយយូរនិងមានអាការៈវិលមុខហើយផ្ដល់អនុសាសន៍ឲ្យគាត់បន្តស្ដាប់តាមដានស្ដាប់សម្មនាការពីបន្ទុកខាងក្រោមសាលសម្មនាការនេះហើយទន្ទឹមនឹងនេះដែរអង្គជំរះបានទទួលលិខិតលះបង់សិទ្ធិចូលរួមសម្មនាការរបស់ជនជាប់ចោតនួនជាដោយគាត់បង្ហាញអំពីសុខភាពមិនអំណោយផលឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានហើយដើម្បីក្នុងការចូលរួមសម្មនាការនៅក្នុងពេលថ្ងៃនេះហើយគាត់សូមលះបង់សិទ្ធិមានវត្តមាននៅក្នុងសម្មនាការនៅថ្ងៃនេះហើយគាត់ធានាបញ្ជាក់ថាកិច្ចដំណើរការសម្មនាការនេះគឺគាត់យល់ដឹងអំពីបញ្ហាគឺអំពីភាពមិនប៉ះពាល់នៃការលះបង់សិទ្ធិហើយគាត់មិនអាចបកស្រាយថាការលះបង់សិទ្ធិហ្នឹងគឺរបស់គាត់ហ្នឹងគឺនាំឲ្យមានការកាត់ក្តីដោយអយុត្តិធម៌ទេមិនន័យថាគាត់ទទួលស្គាល់ថាការលះបង់សិទ្ធិហ្នឹងគឺมันមានលទ្ធភាពក្នុងការបកស្រាយផ្ទុយពីភាពដំណើរការយុត្តិធម៌របស់អង្គជំនះដែលកំពុងដំណើរការនេះទីហើយបន្ទាប់ពីបានឃើញនៅលិខិតរបាយការណ៍របស់ពេទ្យដែលបានបញ្ជាក់ពីសុខភាពនិងបានឃើញលិខិតលះបង់សិទ្ធិចូលរួមសម្មនាការរបស់លោកនួនជាអង្គជំនះយល់ព្រមនិងអនុញ្ញាតឲ្យលោកនួនជានៅបន្តតាមដានកិច្ចដំណើរការសម្មនាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសម្មនាការនេះតាមរយៈឧបករណ៍សោតទស្សន៍សម្រាប់រយៈពេលសម្មនាការពេញមួយថ្ងៃនេះដោយលោកនួនជាបានលះបង់សិទ្ធចូលរួមក្នុងកិច្ចដំណើរការសម្មនាការដោយផ្ទាល់ក្នុងបន្ទប់សម្មនាការនេះហើយនឹងបង្កប់ឲ្យបុគ្គលិកផ្នែកសោតទស្សន៍ជាប់ប្រព័ន្ធសោតទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសម្មនាការពីចម្ងាយពីបន្ទប់ឃុំខ្លួនខាងក្រោមស្ថិតនៅសាលសម្មនាការនេះក្នុងអំឡុងពេលកិច្ចដំណើរការសម្មនាការសម្រាប់ថ្ងៃនេះជាកិច្ចបន្តអង្គជំរះបានទទួលព័ត៌មានថាមានដំណើរសុំមួយរបស់មេធាវីកាពីក្តីចំនួនជាមានបំណងលើកឡើងពាក់ព័ន្ធនឹងបញ្ហាមួយដែលខ្លួនមានបំណងលើកឡើងរយៈពេល5នាទីសូមអញ្ជើញលោកមេធាវីកាពីក្តីនួនជាមេធាវីកុពេសូមអរគុណលោកប្រធានលោកស្រីចក្រមលោកស្រីមេធាវី Maybe
Mr. President, it's a 10-minute submission that we have to make. Bạn nhà tạo ảnh cứ tiếp tục cho nên sẽ khai cam để sẽ xây bản bắt đầu một số mấy lần khai cân đồ mà các vị một số mấy sẽ xây rút nick kỷ lục sự khá ban để gì của họ còn ban để gì của họ ông pi ông kết cam để còn ah an tha ban khơi nơi càng thời gian lục mấy tờ vi cúp pế sầm rạ sần và thông trình được đồng nang sạp để nhà tạo chiết I'm sorry to get in my feet so quickly. ខ្ញុំសូមអភ័យទោសដែលខ្ញុំត្រូវងើបឈរព្រោះថាយើងត្រូវតែជំទាស់ជាចាំបាច់ចំពោះនីតិវិធីនេះព្រោះថាសារណានេះគួរតែធ្វើនៅក្នុងអ៊ីមែលដែលយើងបានផ្សព្វផ្សាយហើយយើងបានកត់សម្គាល់ដូច្នេះនេះគឺជាមិនមែនពេលដែលយើងងើបឡើងហើយយើងលើកអំពីតក្កីកបង្ហាញអំពីភាពអាជាជាបានរបស់សាស្ត្រដូច្នេះគឺថាខ្ញុំមិនអាចមិនជំទាស់បាននោះទេដូច្នេះពេលវេលានេះគឺជាពេលមិនមែនជាពេលវេលាដែលព្រះអញ្ញានឹងមេតវិការពារក្តីលើកឡើងអំពីភាពមិនអាចជាជាបានរបស់សាស្ត្រនៅឡើយឆ្នាំខ្ញុំគិតថានេះមិនមែនជាពេលវេលាសមស្របសម្រាប់មេធាវីការពារក្តីងើបឡើងហើយមកជំទាស់ទៅលើភាពអាជីវជាបាននៃសាក់សីបែបនេះនោះឡើយសូមអរគុណអរគុណសូមជ័យលោកមេធាវីអន្តជាតិការតំណាងនាំមុខតំណាងដើមម្ដងរដ្ឋវិនីបាទសូមគោរពលោកប្រធានលោករុស្រីចាងក្រមក្នុងភាគីពេលដែលព្រឹកមិញដែលខ្ញុំមើលអ៊ីមែលទៅខ្ញុំមានការភ្ញាក់ផ្អើលដែលអង្គលោកស្រីចៅក្រមអនុញ្ញាតហើយខ្ញុំយល់ថាករណីនេះគឺជាករណីដែលលោកប្រធានធ្លាប់បានហាមឃាត់មិនអោយមានការធ្វើការសន្និដ្ឋានទៅលើភាពជឿជាក់ទៅលើសាក់សីក្នុងដំណាក់កាលនេះហើយលោកប្រធានយើងមានវិធាន92នៃវិធានផ្ទៃក្នុងដែលអនុញ្ញាតឲ្យភាគីធ្វើនៅពេលសេចក្តីសន្និដ្ឋានចុងក្រោយជាលិលាអសរដូច្នេះខ្ញុំគិតថាការធ្វើសេចក្តីសន្និដ្ឋានពាក់ព័ន្ធទៅនឹងភាពជឿជាក់នៅពេលនេះមិនមែនជាពេលសមស្របទេសូមអរគុណលោកប្រធានបាទអរគុណសូមជ័យលោកកុពេលោកមានបំណងអ្វីឆ្លើយតបទៅនឹងការជំទាស់របស់តំណាងសហប្រជាអន្តរជាតិនិងមេធាវីនាំមុខជាតិដែរឬទេYes, Mr. President. មេធាវីកូពេបាទលោកប្រធានយើងមានសំណើមួយគឺស្នើសុំសួរដេញដោលទៅលើសាក់សីនេះគឺយើងត្រូវការពេលវេលា3ម៉ោងហើយដើម្បីបានយើងត្រូវការពេល3ម៉ោងព្រោះថាយើងមិនចង់លើកឡើងអំពីសាសនានោះទេប៉ុន្តែយើងចង់បង្ហាញអំពីហេតុផលហើយនេះគឺជាពេលវេលានិងជាទីកន្លែងដែលយើងអាចធ្វើការសួរដេញដោលសាក់សីបានហើយខ្ញុំចង់បញ្ជាក់ចំពោះអង្គជំនុំជម្រះថាហេតុអ្វីបានជាខ្ញុំត្រូវការពេលវេលាបន្ថែមនេះដូច្នេះខ្ញុំគិតថាសារណាដែលខ្ញុំលើកឡើងនេះគឺតែ5ទៅ10នាទីប៉ុណ្ណោះហើយវាជាពេលវេលាក៏ដូចជាទីកន្លែងដ៏សមស្របដែលខ្ញុំអាចធ្វើបានព្រោះវាតាក់ទងទៅនឹងសក្តិនេះបើសិនបើលោកប្រធានអនុញ្ញាតឬក៏មិនអនុញ្ញាតខ្ញុំនឹងគោរពតាមសូមជ័យលោកស្រីចក្រមផិនI've just a question to council. ជាក្រុមហ្វេនខ្ញុំមានសំណួរទៅលើមេធាវីតើនេះគឺជាតក្កីកោដែលលោកចង់បង្ហាញជូនអង្គជំនុំជម្រះដោយសារតែវាជាលទ្ធផលដែលលោកទទួលបានកាលពីម្សិលមិញឬមួយក៏កន្លងមកហើយមិនទេលោកស្រីជាក្រុមគឺ Thank you Mr. President I will continue. សូមអរគុណលោកប្រធានខ្ញុំនឹងបន្តយើងជឿជាក់ថាលោកសុខាNever witnessed the torture មិនដែលឃើញអំពីការធ្វើទរណកម្មចំពោះអ្នកធាក់ស៊ីក្លូធាត់ម្នាក់ដែលត្រូវគេច្រកដោយថង់ផ្លាស្ទិកនោះឡើយយើងជឿជាក់ថាគាត់បង្កើតរឿងនេះឡើងគាត់ប្រឌិតរឿងនេះឡើងការដែលគាត់មិនអាចលោកមេធាវីយើងមិនអនុញ្ញាតឲ្យលោកធ្វើឋានៈឋានថាសាក់សីនិយាយឬផ្ដល់សក្ខីកម្មភូតកុហកក្នុងកិច្ចវិភាសាដេញដោលនៅក្នុងសមណការនេះឡើយវាជាការបំផិតបំភ័យឬក៏ជាការធ្វើឲ្យសាក់សីបាត់បង់នៅជំនឿចិត្តក្នុងការផ្ដល់សក្ខីកម្មចំពោះមុខអង្គជំនុំជម្រះចំពោះការពិនិត្យវាយតម្លៃសាក់ភ័ស្តុតាងវាជាឆន្ទានុសិទ្ធិ
វាជាអិសរៈចិត្តរបស់អង្គជំនុំជម្រះនៅក្នុងច្បាប់ជាតិក៏ដូចជានៅក្នុងវិធានផ្ទៃក្នុងអវតកលោកអាចដំណើរការសួរសាក់សីបានសុំឲ្យតែលោកតាំងសំណួរឲ្យបានត្រឹមត្រូវច្បាស់លាស់បានហើយជៀសវាងសាក់សីមានការយល់ច្រឡំការឆ្លិចសួរដេញដោលម្សិលមិញគឺយើងអាចយល់បានអំពីនីតិវិធីជាបច្ចេកទេសឬក៏យុទ្ធសាស្ត្ររបស់មេធាវីក្នុងការតាំងសំណួរជាសិទ្ធិប៉ុន្តែកម្រិតមួយគឺថាសូមឲ្យភាគីពាក់ព័ន្ធគឺតាំងសំណួរឲ្យបានត្រឹមត្រូវហើយសមត្របសំណួរណាដែលប្រើប្រាស់នៅក្នុងប្រព័ន្ធតុលាការកម្ពុជានេះជាពិសេសគឺដំណើរការនៅអវតកនេះតែម្ដងJust an additional question to council before we make a decision. Will your only final request be to extend the time allocated to you to 3 hours? Or would it also go to questions of relevance, etc.? Meaning, do you suspect the chamber that some of the questions you will ask will be considered irrelevant if you don't tell us for 10 minutes now why they are there? លោកសួរនោះថាវាអាចពាក់ព័ន្ធឬអត់ប្រសិនបើលោកមិនត្រូវប្រាប់យើងខ្ញុំ10នាទីនេះមេធាវីវិទ្យាគុតេគឺថាខ្ញុំគិតថាខ្ញុំវិទ្យាសាស្ត្រតែមួយដើម្បីបង្ហាញតុលាការនេះថាសាក់សីនេះមិនអាចជឿជាក់បានគឺគ្រាន់តែដើម្បីសួរគឺតើតើសួរសាក់សីនេះគឺបានន័យថាតើខ្ញុំសួរសាក់សីនឹងថាគាត់បានឃើញអ្វីខ្លះទើបខ្ញុំអាចបង្ហាញថាគាត់មិនគួរជឿជាក់បានគ
គឺគាត់រៀបរាប់អំពីហេតុការណ៍មួយដូច្នេះប្រសិនបើគាត់មិនអាចរៀបរាប់អំពីព័ត៌មានលម្អិតនៃហេតុការណ៍នេះគឺថាគាត់มันอาจจะบ้านด้วยฉะนั้นมีแต่การสวนนอมแบบนี้เติบยึดอาจบังหารจูนองค์จำนวนจำเรียนนังลูกฤษฎีจักรามถ้าควรมันอาจจะบ้านลูกฤษฎีจักรามจังลูกจังมีในท่าลูกจังสู่ได้แต่เลยขัดการนี่ออกใบเมามีตัววิกฤตเหมือนแมนเต้คือยืนกรอนแต่สำนวนบอกเพียงคือเปียพลันแต่นั่งเอาไว้แต่กดอ่างถ้ากดมันดังดันลือมันเคยจะเติมแต่นั่งการทวีตรุนกรรมโดยเฉพาะสำนวนบอกเพียงคือเพียงมันสู่กดปีอุทธรณ์โดยที่ได้กดท่ากดเคยเก็บเอาขมิ้นของคนชื่อการสำหรับตรงเกี่ยวนี่คือเจตนาระบบพยัญชนะการสู้นมทะเลก่อนสมเจริญลูกดำนางทัพริญญาอันตรชิตThank you, Mr. President. ดำเนินสัปปิญญาสมอกุลลูกประธานขยมมันจำตัวแต่ถ้าเมตุวิกาเพกได้ตัวมันเปรียบเรียดโดยขังเปรียญญาเตปันแต่จำพวกขยมขยมกระทาแพเจกูแต่ตัวมันเติมมาเมาแต่มาเมากระลาปนน้ำมันแม่นใบเมาหนุ่มเต้ในยีได้ตรองเติมเมตุวิอาปราประเปรียดกวาดจังมันปัจจัยจุดพุ่งยมกระทาไว้ดกวาดบานจำนายมะเมากาปีมาเซลมันคือวิอัดประยาวกาสู่อัมปีหัดกาลุมอัดในขนมยาปีมัดไงจุดพุ่งสะใสจุดพุ่งหัดกาในกิจยังอาจฟื้นเติมแต่พรำนาทีแต่ดำนาทีคือวิกรุปกรอนให้ปัจจัยอะไรนึงยังโยเปมะเมามาสู่สะใสมันเนี่ยในคราวที่หัดกากำลังเชียงซำซึ่งนำอัมปีกาจระทางพลาสติกทัตตาทัตตาสู่ทัตตาจนรวงครูนังมีแต่งวนประมาณสะปัวไว้มีรูปเรียงยานักเข้มกระทำมีเหมือนเปียกปอนดูนะโดยเฉพาะโดยที่มันจำบัดนุ่งไล่เดือดตัวดาวใบม้าอุ่นแต่ดาวสั่งใส่ปัจจัยอย่างนั้นก็ได้เข้มมันจุดตัวที่ประสบบาดตระการพัดดาวอยากเป็นเหมือนม้าอุ่นก็เหมือนม้าอุ่นก็ละไอสมาด้วยแต่พัดดาวไอสะเปรียญาจบครั้งลูกกรมเมตุวิกาเพื่อกระไดลงนวลเป็นลูกเอกคือสมพรไม่จำลองเจตไกรจำนายเพื่อเปรียบให้ประมาณตื้ออาจจะปั้นประมาณบานตีมุ่ยมิสซูร์ประธานบาลูกเทียน nous avons discuté avec Jung Ban Pek Sa ne chi muay metri kong som on jeung tu pi nyak ning jeung trek ka pe vlie ba chi muay maung si des questions étaient déjà couvertes par notre par compé mais à deux nous avons besoin de savoir le temps mien som nu ma chumnuon da khang metri lokope kwat su hai nong pa chi aach trek ka pe vlie taich jeung nang te tae ba ot te jeung trek ka pe pa chi muay maung tong ok khnia ba akun som chei lok srei sak metri no mok อันตรายจิต Merci monsieur le président บาสมอคุณลูกเทียน Bien évidemment pas d'objection quant à la façon dont la défense ทําตัวเธอในระเบียบปราภัยเวลีរបស់ភិកាភិក្តីទេគឺថាគេមានសិទ្ធិចោទទំនួឲ្យក៏បានដែរក៏ប៉ុន្តែខ្ញុំមានការជំទាស់ទៅទៅរឿងការផ្ដាល់ភិវេលបន្ថែមទៅឲ្យខាងការភិក្តីហើយខ្ញុំសូមរំលឹកទៅអង្គជំនុំជម្រះហើយនិងភិកានិងសាធារណជនផងដែរគឺថាជាការសង្កេតនៅមានពេល 3-4 ឆ្នាំមកហើយអញ្ចឹងខាងការពារក្តីគួរតែចាត់ចំនួនទៅលើការស្ដារជាទាំងអស់ហ្នឹងការសំខេបទាំងអស់ហ្នឹងអញ្ចឹងបើសិនជាឥឡូវនេះខាងការពារក្តីត្រូវការពេលវេលាបន្ថែមដើម្បីធ្វើតេស្តលើភាពជឿជាក់របស់សាក្សីនេះពីព្រោះថាគាត់ហ្នឹងមិនបានស៊ើបតាំងពីមុនមកក្នុងដំណាក់កាលសំខេបហ្នឹងអញ្ចឹងបើបានន័យថាមិនងាយចប់ទេការកាត់ក្តីព្រោះថាការងារត្រូវធ្វើពីមុនគាត់មិនព្រមធ្វើអញ្ចឹងសូមឲ្យអង្គជំនុំជម្រះពិចារណាក្នុងការខកខាននេះផងពេលដែលខ្លួនធ្វើសេចក្តីសម្រេចនៅពេលក្រោយអង្គជំនះមិនអនុញ្ញាតឲ្យតំណាងសហប្រជាជាតិអន្តរជាតិនិយាយម្ដងទៀតទេរឿងតែមួយងារធំនិយាយតែម្ដងបានហើយឥឡូវនេះអង្គជំនះសម្រេចថាពេលវេលាសម្រាប់ក្រមមេធាវីការពារក្តីទាំងពីរក្រមមានពេលវេលាចាប់ពីពេលនេះតទៅរហូតដល់សម្រាប់អាហារថ្ងៃត្រង់ម៉ោង12នេះមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក់សីចូលបន្ទប់សមនការ
សូមស្ដីលោកមេសុខានៅនេះយើងបន្តការស្ដាប់តែខេកម្មរបស់លោកបន្តបញ្ចប់នៅព្រឹកនេះហើយមុនប្រដាល់វិទ្យាជូនទៅក្រុមមេធាវីការពារក្តីដើម្បីតាំងសំណួរដល់លោកយើងសូមរំលឹកដល់លោកថាសូមឲ្យលោកស្ដាប់នៅសំណួរឲ្យបានហើយចំហើយឆ្លើយឲ្យចំទៅនឹងសំណួរដែលគេសួរក្នុងក្របខណ្ឌចាំបាច់ពេញលិញចំពោះសំណួរដែលសួរជៀសវាងឆ្លើយចេញផុតហួសពីចាំភាពចាំបាច់នៃសំណួរដែលត្រូវសួរទី 2 ប្រសិនបើសំណួរណាមិនច្បាស់លាស់លោកអាចស្នើសុំឲ្យអ្នកសួរនឹងតាំងសំណួរចំពោះលោកសារជាថ្មីម្ដងទៀតកុំឲ្យលោកឆ្លើយទៅមានការភាន់ច្រឡំដើម្បីសន្សំពេលវេលាផងដើម្បីឲ្យតម្លៃនៃការផ្ដល់សក្ខីកម្មនឹងគឺងាយក្នុងការវិភាគក្នុងការពិចារណារបស់អង្គជំនួយជំរះផងជាប្រយោជន៍ដើម្បីស្វែងរកការពិតសង្ឃឹមថាលោកស្ដាប់យល់អំពីអ្វីដែលយើងបានណែនាំនេះបាទជាបន្តនេះអង្គមានសំណួរ 3-4 ទៀតតកតងទៅនឹងហេតុការដែលលោកបានរៀបរាប់កាលពីម្សិលមិញវត្តមានរឺក៏នៅក្បែរចង្ក្រានបាយតើលោកនៅចាំទេថាតើម្ដាយលោកមានវត្តមានឬក៏នៅក្បែរនឹងទេនៅពេលដែលលោកបានមើលឃើញហេតុការនឹងបាទខ្ញុំវត្តមាននៅទីនោះម្ដាយខ្ញុំអត់បានវត្តមាននៅទីនោះរីគាត់នោះ ក្រៅបរិវេណទីកន្លែងហ្នឹងព្រោះកន្លែងចង្ក្រានបាយនោះចង្ក្រានបាយអ្នកគេកន្លែងពួកអង្គរៈគេចំអិនគ្នាគេទេព្រោះមិនមែនកន្លែងចង្ក្រានបាយអ្នកទោះទេសំណួរ តើបងប្អូនប្រុសស្រីរបស់លោកដែលថានៅទីនោះដែរពួកគេនៅកន្លែងណាពេលនោះប្អូនខ្ញុំដឹងក្តីវានៅខាងក្រៅវាអត់ដឹងអីព្រោះវាក្មេងតូចគេអត់ឲ្យនៅជិតហ្នឹងឯងឲ្យនៅលេងគៀនលបងខាងជើង សំណួរតើលោកអាចប្រាប់តុលាការបានទេថាតើចម្ងាយកន្លែងពីលោកឈរទៅនឹងកន្លែងគេកើតហេតុហ្នឹងតើជាកន្លែងប្រហែលគ្នាប្រហែលទៅចម្ងាយអាគារឃុំខ្លួនដែរឬទេឬក៏លោកអាចប្រាប់បានទេថាតើអ្នកទោសទាំងនោះអាចបានលឺពីអ្វីៗដោយលោកបានលឺដែរឬទេ មិនអាចឮបានទេព្រោះគេពេលគេសួរចម្លើយគេត្រូវតែចាក់ភ្លេងឬចាក់ចម្រៀងអរិញភ្លេងជាតិរបស់គេនោះសំណួរឥឡូវនេះតើជាសក្ខីកម្មរបស់លោក គឺថានៅពេលដែលគេសួរចម្លើយអតីតអ្នកធិស៊ីក្លូនោះគេចាក់ភ្លេងតែអញ្ចឹងដែរឬទេពេលគេសួរចម្លើយតែងគេចាក់ភ្លេងចាក់ចម្រៀងហ្នឹងហើយសំណួរចុងក្រោយលោកសាស្ត្រីថាតើ តើអាចទៅរួចទេដែលថាលោកអាចលឺការសួរចម្លើយរបស់អ្នកសួរចម្លើយហើយនឹងចម្លើយរបស់អ្នកធាក់ស៊ីក្លូនោះបាននៅពេលដែលគេចាក់ភ្លេងឬកងពងដែរនោះហេតុអីក៏លោកលឺបានទៅលោកពយលការទេព្រោះគេចាក់ភ្លេងគេចាក់សំដៅទៅតែអាគារអ្នកជាប់ទោសអត់ឲ្យអ្នក
ទូងឬគេមិនអោយអ្នកដតីឬគេអត់ក្រៅពីដែលអ្នកទូសួរចម្លើយគេត្រូវតែយកទៅសួរអាអ្នកនៅឈាមគឺគេអត់អោយឮមេធាវីធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលណាស់លោកសាក់សីខ្ញុំគិតខ្លួនឯងខ្ញុំគិតថាផ្ទះបាយនោះហើយនឹងអាគារគុកនោះគឺនៅក្នុងបរិវេណជិតគ្នាតំណាងសហប្រញ្ញាអន្តរជាតិខ្ញុំសូមជំទាស់នឹងមេធាវីការពារក្តីដែលបញ្ជាក់ថាពីទីតាំងហើយអ្វីដែលមេធាវីបញ្ជាក់ពីទីតាំងពីទីកន្លែងអញ្ចឹងហាក់ដូចជាគាត់ធ្វើសក្ខីកម្មពីទីតាំងនឹងខ្លួនឯងអញ្ចឹងខ្ញុំសូមជំទាស់ Mr. Prosecutor មេធាវីកាពេក្តីបាទខ្ញុំយល់ស្របឥឡូវលោកសាក់សីតើអាគារគុកនោះតើនៅចម្ងាយឆ្ងាយប៉ុណ្ណាពីផ្ទះបាយនឹងនៅចម្ងាយប្រហាក់ប្រហែលពីផ្ទះបាយនឹងទៅអាគារនឹងទៅកន្លែងសួរចម្លើយឬយ៉ាងម៉េចបាទអាគារបាយកន្លែងពួកអង្គរៈគេចម្ងាយពីអាគារគុកចម្ងាយតែ50ម៉ែត្រand the kitchen សំណួរជាប់ផ្ទះបាយនោះនៅចម្ងាយប៉ុន្មានពីកន្លែងសួរចម្លើយចម្ងាយប្រហែល40ម៉ែត្រ Thank you Mr. Witness សាសីសូមអរគុណលោកមេធាវីសូមអរគុណលោកសាសីឥឡូវនេះខ្ញុំនឹងចូលទៅប្រធានបទមួយផ្សេងខាងដើមនោះលោកផ្ដល់សក្ខីកម្មលោកបញ្ជាក់ថាលោកបានឃើញកម្មាភិបាលគុកហើយនឹងឆ្មាំគុកបានសម្លាប់ក្មេងឬទារកដោយបោកទៅនឹងគូលឈើតើលោកនៅចាំនៅពេលណាទេកើតឡើងនៅពេលណាហើយថាតើរយៈពេលយូរប៉ុណ្ណាបន្ទាប់ពីលោកទៅដល់ក្រាំងកច័ន្ទបានឃើញហេតុការណ៍នឹងពេលហេតុការណ៍គេសម្លាប់ក្មេងកុមារតូចតូចនៅជាមួយម្ដាយពេលដែលឆ្នាំ77ព្រោះខ្ញុំបានដើរសេរីព្រោះពេលនោះខ្ញុំត្រូវតែយកចិត្តទុកដាក់អង្គុយគុណមើលតើគេវិធីសម្រាប់ក្មេងរបៀបណាមេធាវីកាពេក្តីតើលោកអាចពន្យល់បានទេតើមានហេតុការណ៍អ្វីកើតខ្លះនៅមានហេតុការណ៍អ្វីខ្លះនៅថ្ងៃដែលលោកបានឃើញនឹងហេតុការណ៍អត់មានអីកើតឡើងព្រោះគេមានអ្នកការពារគ្រប់គ្រងត្រួតពិនិត្យតឹងតែងឲ្យអ្នកទោះណាហេតុការកើតឡើងព្រោះគេសម្លាប់ម្ដាយគឺសម្លាប់កូនណាគេអត់មានទុកទេកូនហើយម្ដាយនោះពេលនឹងជីកឆ្មៅជីកទាំងឫសជីកទាំងគល់My question Mr. Witness មេធាវីសំណួររបស់ខ្ញុំនឹងគឺខ្ញុំសួរលោកសាក់សីថាតើលោកអាចរៀបរាប់ដោយសង្ខេបជាទូទៅថាលោកបានធ្វើអ្វីខ្លះមុនពេលគេយកឃើញមុនពេលដែលលោកឃើញគេយកក្មេងទៅបោកនឹងដើមឈើហ្នឹងមុនពេលក្មេងគេបោកក្មេងខ្ញុំតែងតែដឹកអ្វីចូលមកកន្លែងវិញហើយកន្លែងកបៃនោះនៅទីតាំងខាងត្បូងកន្លែងគេសម្លាប់មនុស្សព្រោះខ្ញុំលោបមើលតាមប្រហោងចិញ្ចាំងស្លឹកដូងព្រោះដើមជាទៀងនោះមានធំនៅជាប់រណ្ដៅមេធាវីនេះមិនមែនជាសំណួរដែលខ្ញុំសួរទេតើ
ខ្ញុំសូមឲ្យលោករៀបរាប់ជាទូទៅពីគឺថាថ្ងៃដែលលោកបានឃើញនឹងតើព្រឹកឡើងលោកភ្ញាក់ឡើងលោកធ្វើអីនៅពេលព្រឹកហើយពេលថ្ងៃធ្វើអីថាតើពេលណាដោយជាក់លាក់ដែលគេយកក្មេងឬក៏ទារកនឹងទៅបោកនឹងគុលឈើបាទពេលព្រឹកខ្ញុំគេអត់មានតនសម្លាប់ទេមនុស្សគេសម្លាប់តែថ្ងៃរសៀលម៉ោង2ម៉ោង3អញ្ចឹងគេចាប់ផ្ដើមសម្លាប់ហើយពេលព្រឹកខ្ញុំដើរធ្វើរោបហូបហាអញ្ចឹងយកមកឲ្យពួកខាងអង្គរៈគេទៅពេលថ្ងៃរសៀលអញ្ចឹងខ្ញុំទៅមើលគូមើលក្បីបាត់ទៅហើយពេលដល់ប្រមូលគូចូលក្រូលប្រមូលក្បីចូលចងទៅព្រុកកន្លែងក្បីវាចិត្តទីស្នាក់ការគេឃាតកម្មហ្នឹងពេលលោកខ្ញុំក៏កលេចឃើញឬឃើញក្មេងយំក៏ខ្ញុំកលេចឃើញគេបោកនឹងគុលជាទៀលហើយគេបោះដាក់រណ្ដៅសំណួរហើយខ្ញុំនឹងបន្តទៀតថាតើទារកនឹងជាកូនរបស់អ្នកណាតើលោកស្គាល់ឈ្មោះម្ដាយឬឪពុកគេទេបាទខ្ញុំអត់ស្គាល់រឿងម្ដាយសំណួរតើលោកបានឃើញម្ដាយរបស់ទារកនឹងទេនៅពេលដែលគេយកទារកទៅកន្លែងនោះបាទពេលមុនគេសម្លាប់ខ្ញុំឃើញគាត់ដល់ពេលហើយគេសម្លាប់ហើយខ្ញុំលែងឃើញហើយCould you give some details about some mother? តើលោកអាចពន្យល់ពឹសស្ដានបន្តិចអំពីម្ដាយទេតើឈ្មោះអីតើគាត់ជាអ្នកទោសដែរឬក៏អត់បាទម្ដាយគេខ្ញុំអត់ដឹងឈ្មោះអត់ស្គាល់ឈ្មោះអត់ស្គាល់ស្រុកភូមិគេមិនដឹងមកពីទិសណាតំបន់ណាខ្ញុំអត់ដឹងពួកដឹងគេយកមកដាក់គុកដាក់ក្រាំងកញ្ចាន់ហ្នឹងសំណួរប៉ុន្តែលោកគួរតែអាចរៀបរាប់ពីបាទភិនភាអំពីអ្វីដែលលោកបានឃើញមុននឹងមានហេតុការណ៍ហ្នឹងមុនហេតុការណ៍មុនគេធ្វើហេតុការណ៍ខ្ញុំមិនបាននៅតាមបណិតតាមដានទេព្រោះខ្ញុំតែពេលគេសម្លាប់មនុស្សគេដេញចេញពីក្រៅនឹងហើយឲ្យដើរទៅខ្វៀលគូខ្វៀលកបៃហើយហើយទៅបន្ទាប់មកខ្ញុំពេលត្រឡប់មកវិញបានខ្ញុំអាចនឹងលោកមើលឃើញខ្ញុំដឹងតែប៉ុណ្្នឹងឯងសំណួរប៉ុន្តែប្រកបណាស់លោកសាក់សីគឺជាហេតុការណ៍ដ៏អាក្រក់ណាស់ពីព្រោះថាបងប្អូនរបស់លោកក៏មានទារកមានកុមារដែរតើលោកបាននិយាយពីរឿងហេតុនឹងជាមួយបុគ្គលិកគុកនឹងឬក៏អ្នកណាផ្សេងទៀតដែរទេពីហេតុការណ៍ដែលលោកបានឃើញបានដឹងនោះខ្ញុំអត់ហ៊ាននិយាយរឿងកិច្ចការនឹងគឺញ៉ៃគឺខ្ញុំស្លាប់ដែរខ្ញុំមិនត្រូវញ៉ៃបើឃើញគឺធ្វើកោធ្វើថ្លង So you didn't go up to សំណួរអញ្ចឹងលោកមិនបានទៅជួបអ្នកយាមទៅសួរថាហេតុអីហាហេតុអីបានជាគេយកក្មេងទៅសម្លាប់ដោយបោកគល់ឈើអញ្ចឹងទៅលោកបានសួរអ្នកណាដែរទេដូចខ្ញុំជម្រាបប្រាប់លោកខ្ញុំមិនបានទៅសួរគេទេព្រោះទៅសួរនាំតែមានរឿងខ្លួនឯងហេតុថាខ្ញុំធ្វើកោធ្វើថ្លង់ខ្ញុំអត់និយាយច្រើនដងទៀតទេកន្លែងហ្នឹងព្រោះកន្លែងគេឲ្យយើងកោថ្លង់ហើយ
Mr. Witness, do you remember which tree? Samnua ta lok nơi chạm tế ta đam chư ở vây. Đại kỳ bảo cụ mà từ đằng cô chư nó ta đam chư nó đam chư ở vây. Đam chư tiêu. And where is that tree? Samnua ta đam chư nó nâu trong nà, nực lại nà. មកអត់ទាន់ឆ្លើយក្បាលមីក្រូហ្វូនមិនទាន់ប្រតិបត្តិការទេនៅពីខាងជើងរណ្ដៅច្រកចូលទៅនាំមនុស្សទៅសម្លាប់ What do you mean សំណួរតើលោកនិយាយថានៅខាងជើងនឹងកាន់ខាងជើងនឹងមានន័យដូចម្ដេចថាតើកន្លែងនឹងនៅខាងក្នុងបរិវេណនឹងឬក៏នៅខាងក្រៅបរិវេណទី1 Do you remember if សំណួរតើលោកចាំដែរទេថាតើម្ដាយឬក៏បងស្រីឬក៏បងប្អូនប្រុសរបស់លោកបានឃើញហេតុការណ៍នឹងដែរឬទេហេតុការណ៍នោះគាត់មិនបានឃើញទេព្រោះគាត់គេរុញចូលក្នុងអាគារហើយតែពេលគេសម្លាប់មនុស្សគេអត់ឲ្យគាត់ដឹងអ្វីទាំងអស់គាត់ថែមទាំងសុំគេឲ្យជូនគាត់ទៅតាមសហការជាមួយគេផងហើយដល់ថ្ងៃមួយមានអង្គរៈគុកម្នាក់ឈ្មោះសៀងថាយាយញ៉ឯងចង់ទៅណាដែរនេះកន្លែងនេះកន្លែងទៅទៅសហការកន្លែងហ្នឹងទៅជួបជុំបងប្អូនកន្លែងហ្នឹងយាយញ៉ឯងឈប់សុំគេDo you remember which សំណួរតើលោកចាំដែរទេតើឆ្មាំគុកឬក៏អ្នកយាមមួយណាដែលជាអ្នកធ្វើរឿងហ្នឹងតើអ្នកឆ្មាំគុកគឺនៅក្នុងហ្នឹងគេធ្វើទាំងអស់គ្នាក៏ចែកមុខការងារគ្នាអ្នកបញ្ជូនមនុស្សពីក្នុងអាគារទៅឲ្យកន្លែងរណ្ដៅមាន4អ្នកអញ្ចឹងទៅ2អ្នកនាំចេញពីមាត់ទ្វារម្នាក់ចាំអមតាមផ្លូវពីរអ្នកចាំទទួលឲ្យគេអ្នករណ្ដៅទៅ Again Mr. Witness PTV ហាមដងទៀតហើយខ្ញុំមិនសួរពីចម្លើយទូទៅទៅខ្ញុំចង់សួរថាតើអ្នកណាជាអ្នកបោកទីរក់ទៅនឹងគុលឈើតើអ្នកយាមមួយណាចង់សួរថាឈ្មោះអីបាទឈ្មោះសៀង Do you remember how he did this? តើលោកចាំទេថាគាត់ធ្វើអញ្ចឹងធ្វើរឿងនឹងដោយរបៀបណាខ្ញុំមិនដឹងរឿងគេធ្វើដោយរបៀបណាខ្ញុំអត់ដឹងរឿងហ្នឹងព្រោះខ្ញុំមិនដឹងគេវិធីសម្លាប់នោះខ្ញុំអត់ដឹងដែរព្រោះខ្ញុំបើខ្ញុំដឹងខ្ញុំចាំបាច់និយាយទៅអីបើឃើញសម្លាប់មនុស្សទូទៅចឹងហើយI'm a little bit confused now មេធាវីខ្ញុំដូចមានការភ័ន្តច្រឡំបន្តិចតើលោកនិយាយថាលោកបានឃើញលោកមិនដឹងឬក៏លោកបានឃើញតើលោកចង់បញ្ជាក់ដូចម្ដេចនៅពេលនេះខ្ញុំបញ្ជាក់ថាបើខ្ញុំឃើញហើយលោកមេធាវីឈប់សួរខ្ញុំព្រោះខ្ញុំឃើញជាសក្ខីដែលថ្ងៃគេឃាតកម្មក្មេងខ្ញុំគ្រាន់តែឃើញពេលខ្លីខ្ញុំមិនបានឃើញពេលវែងទេមេធាវីបាទលោកសាក់សីខ្ញុំនឹងបន្តទៅមុខទៀតប៉ុន្តែមិនតាន់សួរសំណួរចុងក្រោយនៅឡើយទេនៅប្រធានបទមួយនេះ
ខ្ញុំសូមខ្ញុំសូមគិតថាខ្ញុំលោកខ្ញុំគិតថាលោកមិនបានឃើញការគេសម្លាប់ទៅរក់ដោយបោកនឹងគុលឈើនឹងទេតើអញ្ចឹងដែរឬទេលោកមេធាវីដូចជាយើងបានប្រាប់លោកហើយលោកមិនក៏បីធ្វើដីសន្និដ្ឋានហើយឲ្យសាក់សីឆ្លើយបញ្ជាក់លើសេចក្តីសន្និដ្ឋានរបស់លោកទេសេចក្តីសន្និដ្ឋានលោកនឹងអាចធ្វើបានទី1គឺនៅចុងបញ្ចប់នៃកិច្ចពិភាក្សាដេញដោលទី2ត្រីសន្និដ្ឋានដែលអង្គជំរះទទួលបានគឺលីលាអសរនេះចែងច្បាស់លាស់នៅក្នុងក្រមកម្ពុជាក៏ដូចជានៅក្នុងវិធានទីក្នុងអវតកស្ដីពីនីតិវិធីប្រព្រឹត្តទៅនៃកិច្ចពិភាក្សាដេញដោលសាក់សីមិនអាចឆ្លើយតបនឹងសំណួរបែបនេះទេមេធាវីកូពេដូច្នេះគឺថាខ្ញុំមិនអាចនឹងសួរតទៅទៀតបានទេប៉ុន្តែតឡាក់បាទដូច្នេះលោកសាស័យខ្ញុំនឹងបន្តទៅប្រធានបទមួយផ្សេងទៀតជាសក្ខីកម្មដែលលោកបានឃើញផ្ទាល់ភ្នែកអំពីការសម្លាប់មនុស្សមួយចំនួនច្រើនជាទ្រង់ទ្រាយធំថាតើសួរលោកម្ដងទៀតថាតើកើតឡើងនៅពេលណាហើយក្នុងរយៈពេលប៉ុន្មានដែលគេក្រោយពីលោកត្រូវបានគេបញ្ជូនទៅក្រាំងតាច័ន្ទនោះខ្ញុំឃើញសម្រាប់មនុស្សពេលខ្ញុំជាប់គុកក្រាំងតាច័ន្ទអត់មានឃើញក្រៅពីក្រាំងតាច័ន្ទទេក្រៅក្រាំងតាច័ន្ទខ្ញុំមិនដែលដឹងទេព្រោះក្នុងបរិវេណក្រាំងតាច័ន្ទគឺកន្លែងគិតកម្មមួយដ៏សាហាវយំខ្នងសម្លាប់មនុស្សអត់រើសមុខមេធាវីសូមលោកសាក់សីសូមឲ្យស្ដាប់សំណួរខ្ញុំគឺខ្ញុំសួរថាតើលោកចាំទេថានៅពេលណាដែលអំពីការកាប់សម្លាប់ទ្រង់ទ្រាយធំមនុស្សច្រើនដែលលោកបានឃើញនឹងថាតើបានឃើញនៅពេលណានៅពេលឆ្នាំ77ពេលខ្ញុំនៅជាប់ពន្ធនាគារក្រាំងកញ្ចាន់ដែលចាប់ជាប់តាំងពីឆ្នាំ76រហូតដល់ឆ្នាំ77សំណួរថាលោកបានឃើញនឹងនៅក្នុងរដូវប្រាំងឬក៏រដូវវស្សារដូវច្រូតហើយសំណួរលោកសាក់សីខ្ញុំចង់ឲ្យលោកឥឡូវខ្ញុំចង់ឲ្យលោកត្រឡប់ទៅគិតនៅថ្ងៃនោះវិញតើនៅថ្ងៃនោះលោកបានធ្វើអ្វីខ្លះមុនពេលដែលលោកបានឃើញគេសម្លាប់មនុស្សចំនួនច្រើននឹងក្នុងមួយថ្ងៃនោះលោកធ្វើអីខ្លះខ្ញុំអត់មានធ្វើអីក្រៅពីទួលនាទីមើលគូមើលក្របីទេព្រោះគេសម្លាប់ថ្ងៃហ្នឹងម៉ោង3រសៀលគេដឹកជញ្ជូនមនុស្សមកយ៉ាងច្រើនគេអត់កន្លែងដាក់គេត្រូវតែសម្លាប់យកទៅធ្វើទុកឲ្យហើយគេអត់មានកន្លែងដាក់ទេសំណួរអញ្ចឹងគឺថាឥឡូវយើងរៀបរាប់ហេតុការណ៍មួយម្ដងមួយម្ដងដូច្នេះលោកនិយាយថាគេសម្លាប់នៅម៉ោង3តើលោកចាំរឿងរ៉ាវអ្វីខ្លះនៅម៉ោង3ហ្នឹងតើលោកអាចប្រាប់តុលាការលម្អិតបន្តិចបានទេម៉ោង3រសៀលគេចាប់ផ្ដើមជញ្ជូនមនុស្សចេញពីក្នុងបរិវេណរបងទី1តើឲ្យអ្នកស្ម័មគិតកម្មបន្តម្ដង3ម្ដង4ម្ដង2ម្ដង5អ្នកអញ្ចឹងទៅហើយមកកលៈគេបញ្ជូនម្ដងទៀតបញ្ជូនទៅដល់អស់គ្នា100ជាងអ្នក
hay đó biểu dục nhóm có chúc mưa lộ mưa tiết nhóm đi chạp làm đi chọc nhóm tìm đi nhưng mà xâm nua ta tam sắc cây cam rồi bảo lục bạp tà lạc cá lục bán khơi thà khi xâm lạp nu đó tầm rồi nè không phải ngày nâng ngày ngày khi xâm lạp nâng chiên mà rồi nè bánh tay đăng mà rồi bảo mạng đã khi mà đăng ngay Mr. Witness, but bà lục xạ xây ở lớn ích nhóm dương bình nất trong mong bay nửa ngày nốt ta lục chạm rừng ấy khá chạm bà nửa ấy khá nơi mong bay ngày nụ bà nhóm chạm nhàn mấy bởi nhóm pháp chùm riêng pháp đó lục bình năng hỏi nó lục nó suốt đánh đo dàng na tiết bởi nhóm khơi sẽ cảm phiếp tay bình năng lục xạ xây lục sắp đập sầm nua bán lục trai chloi top rồi sầm nua đại sú không cả này sầm nua nà đại lục mình đắng lục ai chloi tha mình đắng dương ban prap lục hơi person ba lục phi yếm nâng prang prai nị yê chăn pi hu pi bị sa lập hiệp hiệp chạm bạch nị ca chloi top tờ nâng sầm nua paul bị ba nâng panh há nị ca click xua đánh đau tam bị tệ thì là ca cá cứ lục cho nị chloi lúc mình ăn mình chơi bàn thì còn té cá đây lúc mình đắng cứ lúc chơi chấp bát thang lúc mình đắng ní chia cá có chia chầm lời để hỏi chầm lời chẹt chấp bát tay mà đòn to tiệt ở quân lục thiên mệt vì cái này được chẳng chia mau bay nở pel nổ chẳng nhung nâng xua mình to được ta ngày nắng lục khuyên cô khuyên cô bấy môn nâng thật lọc một bạc về nâng vinh rứ ngày nụ nụ bên nhóm mưa cô của bấy nhóm ta thật mong bay rong buôn mọc pram cứ nhóm chô là đó cái lại nhá ở miền nâu khu bê lê Again, Mr. Witness, that was not my question. But look, sạc xây khi mình bàn xuống chẳng thế, ta nước ngày nụ. Đã lúc bạn tha bàn khơi cái xâm lập nẹ tu chả nâng ta lúc tự lọc mọc bị khuyên cô khuyên của bấy nơi mọc bay mên thế ngày nâng nụ. Bên mọc bay vượt một dọc xe, xe của bấy. Chập rồi bấy fine metvi ba ta lúc ai prab tulaka ban thế ta lúc nâu cái lại na nâu pel pel lúc ban khơi kỳ sầm lập nẹt tu rồi nứng khi mình chơi pro khi nhóm mà bàn nấu trút bên đất to tiếng của khi nhóm khơi nhóm đá chanh nhá Is it now your testimony that you didn't actually see? Sâm nù, chẳng nữ khăn ông châm lai rồi bà lô lô mình chạy thà lúc mình bán khơi khi xâm lạp mà nụ tăng mà rồi nâng tế, ta chẳng mẹn rồi tế. Còn tại khơi bánh tay khi xâm lạp hay, không mà rồi nhắn kì dông mà đã bà rồi viên nâng hay, kì ổn mình tốt kì. Bật nhóm lại là cái cọp tiết thong. So you didn't actually see the killing. Mình thì vì chẳng lúc mình bắt chế bán mình bán khơi đòi toàn này thì
cứ lúc bạn đắng đôi xa thề khi ai lúc từ cọp nó phê khói nâng thì ta anh chẳng rư giảm mạch bạn. Phê sắp kê xâm lắp nhóm khơi hai chẳng ta chanh mình mẹ nhóm này cho rộp ấy. Xem nụ, chẳng lúc bạn khơi anh ca xâm lạp nụ đài, ta chẳng mẹn tế. Clay. But Mr. Witness, the execution of... Xem nụ, bọn tay lúc xa xây ca xâm lạp mà nụ mà rồi nè. Chẳng cứ thà mà ai cần lạc máu ngữ có mùi màu, ta lúc ai bạp bàn đấy. Lúc bạn khơi nó rẻ phê bản nà. Rẻ màu nhóm ạc miên màu vui bố nhóm đang thả màu bay rửa xí lại bố đó màu bầm bay giúp kế đá ôi nhóm tự liên đào. Mấy thứ vì lục xã xây đâm bầy ở khiêm dùl chú bà ở nâng trăm trâu nữa. Nhiê bì ca xâm lạp nẹ tu. Mà nẹ tu đòm rồi nẹ nó có thể cứ chia hết cả đò cỏ nà đâm bầy ở khiêm dùl chú bà. Bìa vây đầy cả lãng xâm ôi lục nhiê chú bà chú bà ta lục. Bạn khơi anh kì xâm lạp chạy xa đầy nâu nẹ tu tên mà rồi nâng đại rực tế. Bà xân chìa bạn khơi anh kì xâm lạp tên mà rồi ta kì xâm lạp rực biếp mạch. Cát làng hết cá, cát làng niềm đánh. Thầy cảm ơn chọn xoay tốt, xong chơi lục nằm năng xa bình nhàn trả chiết. Nằm năng xa bình nhà. Cả chấm tỏa rồi bọc nhóm nó có lục bởi thiên cơ thà hà bà cột xua thà kêu anh kê xâm lập mà nẹ tố tèm mà rồi nâng đại rực tế. Rứ có thà ta xạ xây bán khơi mà chấm nuôn phẩm màn chân cơ thà khơi anh thà xâm nuôn rồi bọc lục mê thư vi nâng cơ thà đại lần chân xâm oi mê thư vi xua xâm nuôn chạy lẹ. សំណួរពិតជាដដែលមែនណាជំនួសស្រមដែលសូមលោកមេធាវីសាក់សៃមកឆ្លើយតបនឹងសំណួរដែលសួរដោយមេធាវីអាចបញ្ញាញីទេមេធាវីអាចបន្តសំណួរថ្មីទៀតមេធាវីកាពេលោកប្រធានហៅកថាគឺការជំទាស់នោះគឺមិនត្រឹមត្រូវឥឡូវនេះខ្ញុំនិយាយពីការសម្លាប់មនុស្សមួយរយនាក់ ហើយគឺសំណួរបានឃើញការសម្លាប់មនុស្សនឹងគឺច្បាស់លាស់ហើយគឺបានឆ្លើយរួចហើយបានសួររួចហើយបានឆ្លើយរួចហើយប្រសិនបើលោកចង់សួរអីផ្សេងទៀតគឺសូមសួរឲ្យបានច្បាស់លាស់ប៉ុន្តែមិនអនុញ្ញាតឲ្យសួរច្រំដែលហើយចំណាយពេលវេលាសុំពេលវេលាច្រើនសំណួរច្រំដែលទីក្រែងលោអស់ពេលវេលាសម្រាប់មេធាវីការពារក្តីខៀវសំផន. Mr. Witness, did you see the execution of all Xâm nụa, lục xã xây, ta lục xã xây bán khơi ca xâm lập mà nụ, mà rồi nẹ chiêng nông đà rồi thế. Nhóm khơi, bánh nhóm khơi, bê khlay, nhóm bánh bàn nâu trút bánh đất cho mơ, ôi ọc bê lọ bánh lìa. Fine, Mr. Witness, how many killings did you see? Xâm nụa, hạt vây bàn chân lục xã xây, ta lục xã xây khơi anh kê xả lập bà màn nẹ đây. Nhớ mọt bàn rộp ấy. Was it one? Was it five? Xâm nụa, ta lục khơi anh bàn nẹ, pram nẹ, đọc nẹ, được còn một phây nẹ. Nhưng khơi anh ta
ម្នាក់ឲ្យខ្ញុំស្លុតខ្ញុំដើរចេញព្រោះដឹងតែមនុស្ស100នាក់មនុស្សជាប់ដាក់នៅបរិវេណក្នុងនឹងហើយSo it's now your testimony you saw the killing of actually only one. ឥឡូវនឹងលោកបានប្រកាសសេចក្តីកម្មថាលោកឃើញគេសម្លាប់តែម្នាក់ទេតែអញ្ចឹងត្រឹមត្រូវដែរទេហើយបើសិនបើអញ្ចឹងមែនតើអ្នកដែលគេសម្លាប់ម្នាក់ហ្នឹងជាអ្នកណាដែរខ្ញុំមកស្គាល់ When this person was killed នៅពេលដែលបុគ្គលម្នាក់នេះត្រូវគេសម្លាប់ចុះអ្នកដតីទៀត99 100អ្នកទៀតនៅណាដែរនៅរំដៅតែមួយMy question meant to ask you កពិតសំណួររបស់ខ្ញុំចង់សួរថាតើអ្នកទោសដតីទៀតនៅទីណាដែរគេទុកនៅកន្លែងណាដែរនៅពេលដែលលោកឃើញគេសម្លាប់មនុស្សម្នាក់នោះមនុស្សម្នាក់ហ្នឹងចំណោមមនុស្ស100នាក់100នាក់ខ្ញុំឃើញគេសម្លាប់ម្នាក់ហើយគេយកទៅបន្តបន្តខ្ញុំគាត់ឃើញគេសម្លាប់ម្នាក់ខ្ញុំដើរចេញខ្ញុំតក់ស្លុតខ្ញុំដើរចេញមិន100នាក់គេបញ្ជូនទៅកន្លែងហ្នឹងដដែលអត់មានយកទៅណាទីខុសពីកន្លែងហ្នឹងឯង How do you know this? Who told you that? តើលោកដឹងរឿងហ្នឹងដោយរបៀបណាអ្នកណាប្រាប់លោកដែរមានគេប្រាប់ខ្ញុំដែរពួកអង្គរៈហ្នឹងវាមានអ្នកត្រង់អ្នកវិជ្ជអ្នកស្លូតមានអ្នកល្អអ្នកអាក្រក់ដូចតែគ្នាវាតែ100ណាឯងក្នុងដៅឯងតកផងប៉ុន្តែកុំឲ្យគេដឹងអញខ្សឹបប្រាប់ឯងឯងក៏គេមិនជាឲ្យឯងកប់ជួយកប់គ្នាI don't understand, Mr. Witness. លោកសាក់សីខ្ញុំស្ដាប់មិនទាន់ច្បាស់តើលោកកប់សាក់សពហ្នឹងឬមួយក៏សាក់សពហ្នឹងនៅក្នុងដៅស្រាប់ទៅហើយក្នុងរណ្ដៅThen your testimony that you didn't អញ្ចឹងលោកចង់ផ្ដល់សេចក្ដីកម្មថាលោកមិនបានជីករណ្ដៅនោះទេគឺបានន័យថាលោកមិនមែនជាអ្នកជីករណ្ដៅដើម្បីកប់សាកសពដើម្បីដាក់សាកសពនោះទេតែអញ្ចឹងមែនទេខ្ញុំមិនអ្នកជីករណ្ដៅមានតែចិនហើយសែសយសែនអ្នកជីករណ្ដៅFine. Mr. Witness, where were you during the killings of the 99 other prisoners? Where did you go to after you saw the killing of one prisoner? Ta luk tau na dai pa to pi luk khoeng ke salap mneak nang hai ta luk chanh ta na tiet. Khnyom ta chong ka bai chong dak smau dak sambang oi si pro chol da yup hai dol pel kalai khnyom deik hai ta yup khu khnyom deik haiគេឲ្យដេកអត់មានឲ្យដើរដំណើរហេតុរហូតទេBut I don't understand. សំណួរខ្ញុំស្ដាប់មិនទាន់យល់លោកនិយាយថាលោកឃើញហេតុការណ៍នៅម៉ោង3ហើយលោកមើលគេសម្លាប់តែម្នាក់ទេខ្ញុំគិតថាប្រហែលជាយ៉ាងយូរគឺម៉ោង 3:15 លោកដើរចេញទៅក្រៅអញ្ចឹងបន្ទាប់មកស្រាប់តែវាល្ងឹតមកមេឃចាប់ដើមងងឹតអញ្ចឹងតើមិនដែរព្រោះរយៈពេល3ម៉ោងជាងទៀតបានវាល្ងឹតខ្ញុំអត់មាននិយាយមេឃរងឹតទេព្រោះខ្ញុំពេលខ្ញុំទៅយកខ្សែទៅចាប់គោចាប់8ចងក្រលហើយដល់ពេលម៉ោង5ល្ងាចគឺត្រូវដល់ពេលកន្លែងខ្ញុំចូលក្នុងបរិវេណគុកហើយគេឲ្យខ្ញុំស៊ីបាយស៊ីអីចាំតែពេលគេហៅប្រើទៅឆ្លោះកែបឆ្លោះសัตว์អីទេយប់ឡើងនោះSo when you came back did you see សំណួរអញ្ចឹងនៅពេលដែលលោកត្រឡប់មកវិញលោកឃើញសាកសពមនុស្សប្រហែលជា100អ្នកជាងហ្នឹងទេ
ពេលឲ្យគេប្រើខ្ញុំទៅកប់ខ្ញុំទៅកប់ជាមួយតាចិននៅតាចិនឲ្យខ្ញុំនៅទៅកាយដីកប់ខ្ញុំឃើញច្បាស់ភ្នែកBut I thought you just said that you were involved. ប៉ុន្តែខ្ញុំស្ដាប់ទៅថាលោកមិនបានចូលរួមនៅក្នុងការកប់សាកសពទេខ្ញុំស្ដាប់បាត់យល់ទេលោកសាកសីសំជ័យលោកតំណាងថាប្រជាអន្តរជាតិ Again តំណាងសាកប្រញ្ញាលោកប្រធានលោកសិស័យជាក្រុមខ្ញុំគិតថាជាសំណួរដដែលដដែលហើយខ្ញុំគិតថាមេតវីកាពីក្តីយល់ច្រឡំសាកសេគាត់និយាយថាគាត់មិនបានចូលរួមក្នុងការជីករណ្ដៅទេប៉ុន្តែគាត់ជាអ្នកកប់រណ្ដៅដូច្នេះខ្ញុំគិតថាគួរតែបញ្ជាក់ឲ្យបានច្បាស់ប្រសិនបើមិនអញ្ចឹងទេគាត់នឹងសួរសំណួរដដែលដដែលហើយកុំឲ្យមានការយល់ច្រឡំទៅលើសក្ខីកម្មរបស់សាកសីគឺថាគាត់មិនមែនជាអ្នកជីករណ្ដៅនោះទេ Mr. President I'm asking questions I've been busy for លោកប្រធានខ្ញុំសួរសំណួរថាជា20-25នាទីអំពីហេតុការណ៍នៃការសម្លាប់រង្គាលដូច្នេះខ្ញុំមិនមែនជាការសួរសំណួរដដែលដដែលនោះទេប៉ុន្តែខ្ញុំគិតថាឥឡូវនេះម៉ោង 11:10 នាទីហើយដើម្បីជាកំណត់ត្រាខ្ញុំចង់បង្ហាញថាខ្ញុំមានសំណួរជាច្រើនទៀតហើយខ្ញុំសូមអនុញ្ញាតថាខ្ញុំអាចសួរសំណួរបន្ថែមទៀតមិនមែនត្រឹមតែការសម្លាប់រង្គាលនោះទេប៉ុន្តែអាចមានការសម្លាប់បន្ថែមទៀតដូច្នេះលោកប្រធានខ្ញុំសូមអនុញ្ញាតសួរសំណួរបន្តទៅទៀតមិនអនុញ្ញាតទេលើកលែងតែពេលវេលាសម្រាប់ក្រុមមេធាវីការពារក្តីខៀវសំផននៅសេះសល់តោះនេះអញមានសម្ពោធវិទ្យាជូនទៅក្រុមមេធាវីការពារក្តីខៀវសំផនដើម្បីមានឱកាសតាំងសម្រួលដេញដោលចំពោះសាកសីរូបនេះបាទសូមអរគុណលោកប្រធានសូមគោរពអង្គជំនុំជម្រះភាគីទាំងឡាយសូមជម្រាបសួរលោកមេសុខាខ្ញុំគង់សំអនជាមេធាវីរបស់លោកខៀវសំផនហើយតទៅនេះខ្ញុំមានសំណួរមួយចំនួនដើម្បីសួរលោកដបងខ្ញុំសូមឲ្យលោកបញ្ជាក់ពីអាយុរបស់លោកពីព្រោះមុននេះពីថ្ងៃទី8ខែមករាកន្លងទៅលោកបានឆ្លើយថាលោកកើតនៅឆ្នាំ1960ប៉ុន្តែនៅក្នុងអត្តសញ្ញាណប័ណ្ណរបស់លោកលោកដាក់នៅក្នុងឆ្នាំ1962លោកអាចបញ្ជាក់បានទេថាហេតុអីបានមានភាពខុសគ្នាបែបនេះជំរាបរឿងតាជញ្ញានបានខ្ញុំកាលមុនខ្ញុំធ្វើទាហានធ្វើទាហានខ្ញុំត្រូវតែដាក់បង្កើនអាយុតិចដើម្បីចាំស៊ីប្រាក់ខែអត្រេតបាទសូមអរគុណអញ្ចឹងការបន្ថយអាយុរបស់លោកនោះគឺក្នុងគោលបំណងមួយដើម្បីឲ្យបានប្រាក់រត្រេតយូរតើអញ្ចឹងមែនទេពិតមែនលោកអាចបញ្យល់យ៉ាងម៉េចដែរពីចំណុចនេះថាហេតុអីបានជាលោកមានបំណងចង់បានស៊ីប្រាក់រត្រេតយូរនេះសំណួរហ្នឹងមិនពាក់ព័ន្ធទេហើយមិនរួមពាក្យកាធានអ្វីនាំឲ្យស្វែងរកការពិតក្នុងរឿងក្តីនេះទេសាកសីមិនបាច់ឆ្លើយតបនឹងសំណួរនេះឡើយបាទសូមអរគុណខ្ញុំសូមអនុញ្ញាតបន្តសំណួរតទៅទៀតខ្ញុំចង់សួរបញ្ជាក់ទៅលើវ័យរបស់លោកកាលពីឆ្នាំ1975ក្រោយរំដោះ12មេសាដែលលោកបានបញ្ជាក់កន្លងមកថាលោកបានធ្វើការនៅក្នុងក្រមកងកម្មាអ្នកក្រមពៀលគោបាទឥឡូវខ្ញុំសូមឲ្យលោកបញ្ជាក់ជា3ដំណាក់កាលខុសគ្នាទី1តាក់ទងទៅនឹងដំណាក់កាលពីឆ្នាំ1975មកដល់ថ្ងៃដែលលោកត្រូវបានគេចាប់យកទៅឃុំនៅក្រាំងតាច័ន្ទគឺនៅក្នុងខែ6ឆ្នាំ1976បាទមួយទៀតនៅក្នុងចន្លោះពេល
ប្រហែល20ថ្ងៃជាងអាចថារយៈពេល3ទៅ4សប្តាហ៍នៅពេលដែលលោកជាប់ឃុំនៅក្នុងមន្ទីរក្រាំងតាចាននោះហើយនឹងដំណាក់កាលទី3គឺក្រោយពេលដែលលោកត្រូវបានដោះលែងខ្ញុំចង់សួរបញ្ជាក់ពីពេលវេលានេះឲ្យច្បាស់លាស់ថាតើនៅក្នុងពេលដែលលោកនៅឃ្វាលគោក្នុងដំណាក់កាលទី1ដែលលោកបានឆ្លើយកន្លងមកនេះពេលហ្នឹងលោកស្ថិតក្នុងអាយុប្រមាណដែរឆ្នាំ1975វ័យអាយុ15ឆ្នាំបាទសូមអរគុណលោកបានបញ្ជាក់នៅក្នុងសវនាការកាលពីថ្ងៃទី8ខែមករាកន្លងទៅនៅម៉ោង10និង55នាទីក្រោយពេលនឹងបន្តិចមកខ្ញុំសូមអានជូនលោកឆ្លើយថាពេលនោះគេអនុញ្ញាតឲ្យខ្ញុំនៅផ្ទះឲ្យខ្ញុំនៅពីព្រោះខ្ញុំតូចជាងគេហើយចំណុចនេះខ្ញុំចង់សួរលោកបញ្ជាក់ថាពាក្យថាតូចជាងគេនោះលោកប្រៀបធៀបទៅនឹងនោណាទៅក្នុងក្រុមរបស់លោកឬមួយក៏នឹងក្រុមណាផ្សេងទៀតសូមលោកបញ្ជាក់ពីពាក្យថាតូចជាងគេនេះលោកប្រៀបធៀបទៅនឹងអ្វីខ្ញុំអត់ប្រៀបធៀបណាខ្លួនខ្ញុំផ្ទាល់ហ្នឹងមកព្រោះខ្ញុំតូចពេលនោះខ្ញុំមានជំងឺឈឺនៅជាប់នឹងខ្លួនផងបានគេឲ្យខ្ញុំតែងមកដេកផ្ទះយប់ឡើងសំឡងបញ្ជាក់ពីក្នុងដំណាក់កាលដំបូងនៃលោកនៅឃ្វាលគោមុនពេលចាប់ខ្លួននៅក្នុងក្រុមឃ្វាលគោរបស់លោកនឹងមានគ្នាប្រមាណអ្នកមាន6នាក់ក្នុងចំណោម6នាក់នោះមានអាយុចាប់ពីប៉ុន្មានទៅអាយុប្រហែលគ្នាប៉ុន្តែខ្ញុំវាតូចជាងគេព្រោះខ្ញុំតាំងពីតូចមកម្ដាយខ្ញុំថាឯងក្រិនតូចខ្លាំងណាស់លោកអាចបញ្ជាក់បានថាពាក្យថាលោកនិយាយថាតូចនេះមិនមែនអាយុតិចទេគឺមានន័យថាមាតតូចតើអញ្ចឹងត្រឹមត្រូវទេត្រឹមត្រូវឥឡូវខ្ញុំសូមឲ្យលោកបញ្ជាក់ពីពេលវេលាដែលស្ថិតនៅក្នុងពេលឃុំឃាំងលោកបានបញ្ជាក់ថាលោកត្រូវបានគេហៅឲ្យមកមន្ទីរឃុំឃាំងនៅពេលដែលលោកត្រឡប់ពីឃ្វាលគោវិញហើយជួបនៅពេលដែលគេដឹកយកឪពុកម្ដាយបងប្អូនរបស់លោកមកឲ្យហៅឲ្យលោកមកតាមខ្ញុំចង់សួរបញ្ជាក់ថាពេលដែលលោកធ្វើដំណើរមកនោះគឺពេលវេលាតែមួយឬក៏មុនក្រោយគ្នាជាមួយនឹងអាម្ដាយឬបងប្អូនរបស់លោកនោះពេលវេលាតែមួយប៉ិនក្រាន់តែខ្ញុំមកក្រោយគេចាំយកខ្ញុំតែប៉ុណ្ណឹងដាក់ឡានតែមួយលោកអាចបញ្ជាក់បានទេតកតងទៅនឹងស្ថានភាពនៅពេលដែលលោកមកដល់មន្ទីរក្រាំងតាចាន់ដែលលោកបានបញ្ជាក់ថាមានការដាក់អ្នកទោសជាជួរលោកអាចបញ្ជាក់ភាពថាពាក្យថាជាជួរដែលលោកមានប្រសាសន៍ហ្នឹងចង់និយាយសម្ដៅយ៉ាងម៉េចជួរយ៉ាងម៉េចបែរនេះថាតកតុយគ្នារហូតឬមួយក៏ជាជួរបែបណាលោកអាចបញ្យល់បានទេជាជួរតម្រៀបគ្នាដាក់ខ្នោះជើងទាំងហែគ្នាបណ្ដោយលិចកើតពីជួរខាងត្បូងមកជួរខាងជើងខាងមកជួរក្នុងអាគារ
15 ម៉ែត្រ មិន ដល់ អញ្ចឹង ទម្រាប គ្នា ស្មើ គ្នា រហូត ពី ចុង មក ខាង ទៅ ចុង មក ខាង ឬ មួយ ក៏ មាន ចន្លោះ មាន កន្លែង ដែល មិន មាន ដាក់ មនុស្ស ដែរ មាន ចន្លោះ ខ្លះ ពេល ណា គេ យក មក បន្ថែម គេ យក បន្ថែម ឲ្យ ពេញ ទៅ បាទ ខ្ញុំ ចង់ បញ្ជាក់ ពី ចន្លោះ នេះ គឺ បាន ន័យ ថា ចន្លោះ ដែល មិន អាច ដាក់ មនុស្ស ថែម ទេ មាន ន័យ ថា ឧទាហរណ៍ ថា ដាក់ 3 នាក់ ឬ ក៏ 5 នាក់ អញ្ចឹង ទៅ មាន ចន្លោះ 1 ហើយ បាន ដាក់ 3 នាក់ ឬ ក៏ 5 នាក់ អញ្ចឹង ទៀត លោក ឯង បញ្ជាក់ ចំណុច នេះ បាន ទេ អត់ មាន បន្ទប់ ខណ្ឌ ទេ គឺ រនៀប គ្រែ លាត ស្មើ ទាំង អស់ អត់ មាន បន្ទប់ ម្នាក់ 2 នាក់ ទេ ដាក់ ស្មើ គ្នា រហូត ដូច អស់ លោក អង្គុយ ជម្រាប គ្នា អញ្ចឹង ខ្ញុំ សូម លោក ស្ដាប់ សំណួរ ខ្ញុំ ខ្ញុំ អត់ និយាយ អំពី ការ ខណ្ឌ ជា បន្ទប់ ទេ ក៏ ប៉ុន្តែ ខ្ញុំ និយាយ អំពី ការ ជម្រាប ជា ជួរ អ្នក ទោស ដែល ស្ថិត នៅ ក្នុង មន្ទីរ ឃុំ ឃាំង ក្រាំង តាច័ន្ទ ដែល លោក បាន ឃើញ តើ ការ ដាក់ នឹង ជា ជួរ ត គ្នា ពី 1 ដល់ 50 បែរ ថា ពី ចាប់ ផ្ដើម ពី ជ្រុង មក ខាង ទៅ ដល់ ជ្រុង មក ខាង នឹង ត រៀប គ្នា រដឹក អញ្ចឹង ឬ មួយ ក៏ មាន ការ ដាក់ ជា ម្ដុំ ម្ដុំ ដាក់ ជម្រាប គ្នា ជា ជួរ អង្គុយ នៅ ជម្រាប គ្នា អ្នក ណា ដេក ដេក ទៅ ជើង ជាប់ ខ្លោះ ទាំង អស់ បាទ សូម អរគុណ លោក ប្រធាន សូម បាទ សូម អនុញ្ញាត បង្ហាញ នៅ លើ អេក្រង់ នៅ ឯកសារ D25 លើ 30 ត្រង់ EON ជា ភាសា ខ្មែរ លេខ 00 16 3505 ជា ភាសា បារាំង 00 17 84 24 ជា ភាសា ខ្មែរ អសំទោស ជា ភាសា អង់គ្លេស 00 22 34 88 ណ៎ ឲ្យ មាន អនុញ្ញាត បុគ្គលិក ផ្នែក ខាង សតួស បង្ហាញ ឯកសារ នៅ លើ អេក្រង់ ទូរទស្សន៍ ខ្ញុំ សូម អាន ជូន លោក សាក់សី សូម ស្ដាប់ ផង នេះ ជា ចម្លើយ របស់ ម្ដាយ របស់ លោក ដែល បាន ឆ្លើយ ចំពោះ ចក្រម ស៊ើប អង្កេត សំណួរ ពេល គេ ចាប់ នាំ ទៅ ក្រាំង តាច័ន្ទ មាន បាន ឃើញ អ្វី ខ្លះ នៅ ក្នុង នោះ នៅ ក្នុង គុក នោះ ឆ្លើយ គេ យក ទៅ ដាក់ ក្នុង គុក វែង មាន ផ្លូវ ដើរ សង ខាង 1 កង់ 5 នាក់ ជាមួយ អ្នក ទោស ក្នុង បន្ទប់ ធំ 1 ហើយ គេ ដាក់ ខ្នោះ សោក ដែក ពី ក្រោម តើ លោក អាច ឆ្លើយ បញ្ជាក់ ទៅ នឹង សក្ខីកម្ម នេះ យ៉ាង ដូច ម្ដេច ដែរ ខ្ញុំ សាកថាគេ មកតន ឆ្លើយ តប សូម ជួយ លោក តំណាង លោក រណារ ថា បញ្ញា អន្តរជាតិ Mr. President, my objection. I'd ask him to have a question. What do you have to say about that? It's not a specific question. Away the chang luk lang nik mon men che samnu che lek nung lai pru samnu che lek kue che sakhay kam chompu khnyom khnyom kit tha ha doy che ka su dai mon tram trou nung lai luk prathean ong chrom chmreah khnyom bat chang banchea chomnoch nih te leu phiep khos khnia រវាង សក្ខី កម្ម 2 របស់ សាក្សី រូប នេះ ហើយ នឹង សាក្សី 1 ទៀត ដែល ដូច បាន ជម្រាប ជូន នៅ ក្នុង ឯកសារ D25 លើ 30 នេះ បាទ
ដំណាក់ថាបញ្ញាអន្តរជាតិចំពោះការតាំងសំណួរចុងក្រោយនេះរបស់មេធាវីការពារក្តីលោកខៀវសំផនគឺជាការជំទាស់មិនត្រឹមត្រូវទេអង្គជំរះត្រូវការស្ដាប់នៅសក្ខីកម្មវសាស័យឆ្លើយតបទៅនឹងសំណួរនេះហើយដំណងជាសាស័យផ្លេចហើយសូមលោកមេធាវីកុងសំផនបញ្ជាក់នៅសំណួរនេះសារឡើងវិញ បាទសូមអរគុណលោកប្រធានខ្ញុំបាទសូមជម្រាបលោកសាក់សីសារឡើងវិញថានៅក្នុងសក្ខីកម្មរបស់ម្ដាយលោកដែលខ្ញុំបានអានជូនលោកអំបញ្ញវិញនេះគឺគាត់បានមានប្រសាសន៍ថានៅក្នុងបន្ទប់ឃុំឃាំងនោះគឺមានការដាក់អ្នកទោសជាកង់ជាកង់មួយកង់គឺមានគ្នា 5នាក់ មិនមែនមួយជួររហូតដោយលោកមានប្រសាសន៍អំបញ្ញមិញនេះទេអញ្ចឹងសូមឲ្យលោកជួយបញ្ជាក់មើលថាហេតុអីបានមានភាពខុសគ្នាចំពោះសក្តិកម្មនេះ ខ្ញុំជម្រាបដល់ត្រង់មួយកង់នឹងប្រឡោះអនុកដែកសម្រាប់សោក ហើយក្នុងមួយកង់វាមាន 5 នាក់ហើយក្នុងមួយ5នាក់មួយចន្លោះទៀតមាន 5 នាក់ទៀតក្នុងមួយចន្លោះគេដាក់មនុស្ស 5 នាក់ហើយក្នុង 5 នាក់ជួរតទៅទៀតទៅ បាទអញ្ចឹងលោកផ្លាស់ប្ដូរ សក្តិកម្មរបស់លោកដែលលោកបានឆ្លើយពីមុនថាដាក់អ្នកទោសទម្រាបគ្នាតគ្នារហូតពីចុងម្ខាងដល់ចុងម្ខាងដោយលោកយល់ព្រមថាឥឡូវនេះគឺការដាក់ហ្នឹងគឺមានមួយកង់ 5 នាក់អញ្ចឹងតើមានទេខ្ញុំជប់មកឆ្លើយបានមីក្រូហ្វូនមិនតាន់ប្រត់ប្រកាសទេ ខ្ញុំមិនផ្លាស់ប្ដូរទេពាក្យនឹងប៉ុន្តែខ្ញុំឃើញគេដាក់ទម្រាបគ្នាបើក្នុងកង់ក្នុងមួយកង់មួយចន្លោះគេដាក់ 5 នាក់ក្នុង 5 នាក់ជាជួរតែម្ដងគេអត់មានដាក់មួយចន្លោះហ្នឹងពាក្យគេកន្លែងរយោគុករយោខ្នោះរយោរយោអញ្ចឹងគេសោកដែរអញ្ចឹងមកមួយចន្លោះរយោមួយមួយរយោមួយចន្លោះរយោមួយយោ ហើយទម្រាបគ្នាទាំងហែគ្នាហ្នឹងបាទក្នុងពីចន្លោះពី 5 ដែលលោកបញ្ជាក់មិញពីក្នុងមួយចន្លោះ 5 នាក់ហ្នឹងមានប្រវែងប្រមាណពីកង់ទី 1 ទៅកង់ទី 2 អត់ដល់ 2 ម៉ែត្រទេមកចន្លោះយ៉ាងច្រើន 1 ម៉ែត្រកន្លះចុះបាទសូមអរគុណចុះចន្លោះពីមនុស្សម្នាក់ពីអ្នកទោសម្នាក់ទៅមនុស្សម្នាក់ទៀតនៅក្នុងកង់តែមួយនោះចន្លោះប្រវែងប៉ុណ្ណាដែរគេអត់មានដាក់អ្នកទោសមួយចន្លោះម្នាក់ឯងហងដាក់គឺដាក់ទម្រាបគ្នាគៀប យកមកចន្លោះ5នាក់ដាក់ឲ្យណែនហ្មងអត់មានដាក់ទលាយអត់មានអាចនឹងទលាយបានបាទសូមលោកស្ដាប់សំណួររបស់ខ្ញុំខ្ញុំចង់និយាយថាក្នុងមួយកង់ដែលលោកមានប្រសាសន៍ថាមាន 5 នាក់ណាខ្ញុំចង់បញ្ជាក់ថាពីមនុស្សម្នាក់ទៅមនុស្សម្នាក់នោះមានចន្លោះប្រមាណឬក៏អាចលោកបញ្ជាក់ថាក្នុងចំនួន 5 នាក់នោះមានប្រវែងប្រមាណម៉ែត្រ ក្នុងចន្លោះ 5 នាក់ហ្នឹងគេអត់មានដាក់វាស់ម៉ែត្រវាស់ទឹកអីព្រោះគេដាក់មកចង្អៀតនិយាយមកចង្អៀតហ្នឹងមកគ្នា 5 នាក់ហ្នឹងបើខ្វះពី 5 នាក់គេយកមកដាក់ថែមទៀតអត់មានវាស់មានទឹកអីទេបាទសូមអរគុណអញ្ចឹងមានន័យថាអ្នកក្នុងចំណោម 5 នាក់ដែលគេដាក់ហ្នឹងគឺបានន័យថាគេបញ្ជ្រាបគ្នាពី 1 ដល់ 5 ជាប់គ្នាអត់មានចន្លោះទេក៏ប៉ុន្តែពី ក្នុងចន្លោះពី 5 នាក់ទៅ 5 នាក់ផ្សេងទៀតគឺមានចន្លោះពី 1 ម៉ែត្រកន្លះទៅ 2 ម៉ែត្រកន្លះតាមប្រសាសន៍របស់លោកតើអញ្ចឹងត្រឹមត្រូវទេ
ខ្ញុំអត់មានថា2ម៉ែត្រកន្លះខ្ញុំប៉ាន់ស្មានថា1ម៉ែត្រកន្លះ5នាក់ហ្នឹងការប៉ាន់ស្មានរបស់ខ្ញុំពួកខ្ញុំគ្មានម៉ែត្រវោហោបាទខ្ញុំយល់ពីការប៉ាន់ស្មានរបស់លោកហើយសូមលោកបញ្ជាក់សារឡើងវិញព្រោះចម្លើយរបស់លោកអាចយល់ច្រឡំបាញ់បីនេះពួកខ្ញុំសួរពីចន្លោះខ្ញុំអត់សួរពីក្នុងរង្វង់ចំណោមអ្នកជាប់ទោស5នាក់នោះទេគឺខ្ញុំសួរពីចន្លោះពីរវាងអ្នក5នាក់ទី1ទៅអ្នក5នាក់ទី2ទៀតណាដែលលោកឆ្លើយពីដើមមកថាមិនលើសពី2ម៉ែត្រហើយខ្ញុំចង់បញ្ជាក់ឡើងវិញជូនអង្គជំនុំជម្រះថាអ្នកទោសដែលគេដាក់ក្នុងចន្លោះ5នាក់ហ្នឹងគឺគេដាក់បជ្រៀតគ្នាគឺថាអត់មានចន្លោះទេតែនៅពេលដែលគ្រប់5នាក់ហើយត្រូវដាក់5នាក់ទៀតគឺអាចមានចន្លោះពី1ម៉ែត្រកន្លះឬក្រោម2ម៉ែត្រអាហ្នឹងតាមសក្ខីកម្មរបស់លោកខ្ញុំនិយាយចឹងត្រឹមត្រូវទេបន្តទៀតមកឆ្លើយតបទៅតសំណួរស្ទីទៀតសំណួរច្រំដែលសំណួរដឹកមុខថែទៀតផងបាទសូមអរគុណខ្ញុំសូមឲ្យលោកបញ្ជាក់ពីរឿងពេលវេលាដែលលោកបានបញ្ជាក់ពីការចាប់ខ្លួនឪពុករបស់លោកដែលលោកបានរៀបរាប់ថាការចាប់ខ្លួនរបស់ឪពុកលោកនោះដោយសារតែមានការជក់រៀបចំឲ្យមានការប្រជុំមួយជាមីតទីងមួយទៅទម្លាក់មេភូមិដែលលោកប្រាប់ពីថារដ្ឋបហាមេភូមិតើចំណុចនេះលោកអាចបញ្ជាក់ពីពេលវេលាថាពេលវេលានៃការកើតឡើងនៃការប្រជុំនឹងមកដល់ពេលចាប់ខ្លួននេះមានរយៈពេលប្រហែលថ្ងៃឬក៏ប្រហែលអាទិត្យដែររយៈពេលធ្វើរដ្ឋប្រហារចាប់ខ្លួនអត់រំលង2ថ្ងៃក្នុងមួយថ្ងៃស្អែកឡើងគេចាប់ឪពុកខ្ញុំបងថ្លៃខ្ញុំគេចាប់ថ្ងៃទី1ហ្នឹងមកបាទសូមអរគុណលោកដឹងថាអ្នកណាជាអ្នកនាំឲ្យមានការចាប់ខ្លួននេះទេបែរថាអ្នកបង្កើតឲ្យមានការចាប់ខ្លួននេះខ្ញុំគ្រាន់តែដឹងគេប្រាប់ខ្ញុំថាមានពីឃុំពីថ្នាក់លើមកឲ្យសវត្តអាបឿនបងថ្លៃខ្ញុំមិនថាអាបឿនគេចាញ់បោកគេហើយគេឲ្យធ្វើមីតិញផ្ដិតមីដៃសម្រាប់ចាប់មីភូមិឲ្យនៅខាងកើតត្បាំងបាទសូមលោកបញ្ជាក់លោកដឹងថាមីឃុំហើយលោកថាមីឃុំជាថ្នាក់លើតើនេះជាសេចក្ដីកម្មរបស់លោកអញ្ចឹងមែនទេពិតមែនចុះអ្នកដែលចូលរួមមកចាប់លោកស្គាល់ថាអ្នកណាខ្លះដែលចូលរួមចាប់ឬក៏អ្នកអនុវត្តការបញ្ជារបស់មេឃុំអ្នកចាប់ខ្លួនងាប់បាត់ហើយខ្ញុំមិនអាចប្រាប់បានឈ្មោះអ្នកស្លាប់ជីវិតបាត់ហើយចង់និយាយថាលោកស្គាល់ឈ្មោះទេអ្នកដែលចាប់ហ្នឹងស្គាល់សូមលោកឆ្លាក់មកឆ្លើយតបចាំបានមីក្រូហ្វូនប្រតិបត្តិការសិនណាស្គាល់លោកអាចរៀបរាប់បានទេរៀបរាប់បញ្ហាចាប់ខ្លួនឪពុកខ្ញុំឯងតើយ៉ាងម៉េចរៀបរាប់ឈ្មោះអ្នកដែលលោកថាស្គាល់អ្នកដែលមកចាប់ខ្លួនឪពុករបស់លោករៀបរាប់ឈ្មោះជាមេឆ្លប់ឃុំ
បន្ទាប់មកអេរុំបន្លាប់បាត់ហើយពីរនាក់ហ្នឹងលោកស្គាល់ពីអ្នកទាំងអស់នោះតែទេក្នុងសម័យដែលលោកបានរស់នៅក្នុងរបបរបបហ្នឹងខ្ញុំស្គាល់អរិញអ្នកចាប់ឪពុកខ្ញុំគឺខ្ញុំស្គាល់ស្គាល់ច្បាស់ប៉ុន្តែស្លាប់ហើយលោកអាចបញ្ជាក់ថាអ្នកទាំងអស់នោះជាមនុស្សយ៉ាងម៉េចដែរខ្ញុំមិនមិនដឹងព្រោះគេអ្នកបញ្ជាឲ្យមកចាប់ហើយខ្ញុំមិនដឹងដែរតើគេអាចធ្វើទុកធ្វើទោសឪពុកខ្ញុំក៏ខ្ញុំមិនដឹងខ្ញុំមិនអាចដឹងរឿងតសរៈគេ